បាទជម្រាបសួរថ្ងៃនេះថ្ងៃទី16បាទខែ10ឆ្នាំ2018នៅភូមិថ្មីបាទណែឃុំតំបន់ស្រុកបាត់ដំបងខេត្តបាត់ដំបងហ៎ក៏មានឯកក្រានជូនទស្សនីយភាពបាទខ្ញុំហាត់ប្រានបាទប្រានបំពេញចំណងចំណូលបងប្អូនតែបានសួរនាំខ្ញុំបាទតើខ្ញុំបាទថតឲ្យបានយូរថតឲ្យបានច្រើនបាទបាទក្រានជំរាបផងដែរការថតបានយូរថតបានច្រើននោះវាមិនមែនណែផាញ់ទេបងប្អូនដល់ផាញ់ជាដែលចំណុចហ្នឹងគឺថាយើងក្តាប់សភាពការកន្លែងដែលយើងថតនោះតើណែយើងអាចថតបានប្រមាណមនុស្សបាទណែបងប្អូនជេកជេកទុំដើមទៅណាបាត់ហើយមើលឃើញណែបងប្អូនបាទជេកទុំដើមបាទមើលឃើញបាទណែចាំមើលមើលខ្ញុំអូនោះឃើញបាទជែកទំដើមបាទបាទស្រួលដែរយើងដើរតាមមាត់ផ្លូវអញ្ចឹងទៅជែកវាទំដើមទេយើងបេះញ៉ាំទៅក៏គេថាអីទេព្រោះយើងមិនលួចទេយើងបេះយកបាទដែរបញ្ហាត្រង់ថាយើងសិក្សាថាតើរយៈពេលវីដេអូដែលយើងត្រូវថតហ្នឹងបាទអាចបានប្រមាណសកម្មភាពព្រោះយើងត້ອງប៉ាន់គូវាបាទបាទដល់នេះផ្លូវខ្វែងបាទតែលវលថតបានមើលផ្លូវម៉ូតូបុកងាប់បាទបាទណែដោយបាទខ្ញុំបាទជម្រាបចឹងគឺថាអូណែកន្លែងនេះណែអោះចូលលេងតិចមើលសិតតាចាចាបាទណាចាបាទបាទគេថាថតគេតអាមេរិកផងបាទបាទដោយខ្ញុំបាទជារៀបចឹងវាមិនមែនចេះតែថតឲ្យបានច្រើនបានយូរទេតោះឡាកាលៈទេសៈកាពេលវេលាឬទីតាំងដែលយើងថតហ្នឹងវាអំណោយផលបាទតាបាទរបស់បុរាណបាទណែសិតតាចាបងប្អូនហើយនេះចា8ទឹះបាទអូចា8អូចា4ទឹះបាទកជើងឯត្បូងឥឡូវចកើតបាទបាទសិតតាចាឲ្យបងប្អូនបាទម្លែកខ្ញុំហ្នឹងអាចោបាទបាទមិនចាក៏សាតែបានជើញអរគុណបាទអរគុណបាទណែថ្ងៃនេះយើងពិភាក្សាធរបាត់ត្មោកឬក៏ធរអីដែរបាទណាម្នាក់ដេកយល់រឹងបងប្អូនហើយមានពលឹងបាទណាមើលទៅយើងដឹងថាមានលុយច្រើនបាទធូធាបាទណែកន្លោះចេញពីពេទ្យអូអញ្ចឹងឯងចេញពីពេទ្យមានលុយច្រើនមិនយកទៅឲ្យពេទ្យបាទបងប្អូនហើយយើងអញ្ចឹងមិនថាបងប្អូនតើយើងដើរមកជួបសួរនាំទៅមុខស្រស់បាទមានឈាមប៉ុន្តែមិនចេញពីពេទ្យប៉ុន្តែក្រានដឹងថាគេវាធូធាគេដេកពេទ្យលំដាប់បាទដល់អញ្ចឹងទៅគេមានឆ្នាំចាក់បោបោសាច់គេគឺថាយើងរកគ្នានឹងបដូរអ្នកជំងឺទេបាទសាច់ស្អាតបាទបាទនេះណែភ្ញៀវលោកអញ្ជើញមកលេងណែបាទណែអរគុណអរគុណបាទបាទកជូនតែយើងបាទតែតែសុភមង្គលបាទបាទតែសុភមង្គលហើយចឹងណែអត់ទៅអញ្ជើញទៅណាមកណាឬក៏នឹងអង្គុយនិយាយគ្នាលេងនោះណាបាទជួតទៅហើយចំណែកជំងឺឯអ្នកមកសួរហ្នឹងអ្នកសួរហ្នឹងដូចជាមិនសូវមានសុខភាពជាងអ្នកជំងឺបងប្អូនគៀមសូវបងប្អូនមើលទៅបងប្អូនបាទដល់អ្នកមកសួរសុខទុក្ខហ្នឹងសុខភាពវាមិនសូវបាទវាមិនសូវល្អដូចអ្នកជំងឺបាទស្រស់បោះបាទអ្នកជំងឺស្រស់បោះបាទប៉ុន្តែអ្នកសារព័ត៌មានមកពីណាវិញអានេះគេហៅព័ត៌មានវត្តថើកវត្តថើកវត្តតគូរមកពីណាវិញណែនៅបកគោល012នោះតួអ្នកដេកយល់រឹងហ្នឹងស្គាល់ដែរបាទនៅ012ចាប់តែអាសំហេងអាសំហេងកូនមិញភឹម
อันนี้เฮงได้เฮงได้บาดเฮงนึงออเฮงบาดจอบจังเตียគ្នាเฮงได้ประปนบาดอาสมเฮงนึงบาดโด12ได้ไงให้ดังดังมวยไอ้ផ្លែក មួយ ទៀត ទេ ประปนเวมឈ្មោះ សុភី អាសមเฮงประปนខ្ញុំឈ្មោះ សុភី បាទ អានងហើយដែលថាយើងវិច្ចកដើររដើររកំជួបដែរមិនដែរឃើញដែរបាទអាខ្ញុំពីសង្គមចាស់នៅគុកត្របកូនតាសុកនៅរោងសិនជុកមួយបាទកណាត់កាជានៅនេះទេយល់ណាបាទនៅអាមេរិក35ឆ្នាំឥឡូវអត្រេតវិលមកវិញហើយយល់ណាមកនៅភូមិស្រុកយើងវិញយល់ណាអូខ្ញុំតាមដល់ដែរណែខ្ញុំចូលប៉ុនគេហើយមិញបាទខ្ញុំបានចូលរួមប៉ុនដែរបាទដល់បាទនេះសិតតាចាប៉ុនអត់មានឃើញសាច់ខ្លែមទេបងប្អូនបាទបាទអាចារ្យស្មោះត្រង់បាទណែបងប្អូនណែណែខ្ញុំចាំនៅស្រុកអាមេរិកហ្នឹងយើងធ្វើការនៅក្នុងអាសំលីឡាញបាទឯកប៉ុងកប៉ុងខោកបាទកប៉ុងខោកប៉ុន្តែគេចាក់នៅក្នុងកប៉ុងហ្នឹងអត់មែនជាតិខោកទេគេដាក់បៀដល់ឡូវហ្នឹងតាចាបាទតាចានេះក៏យើងអត់ទុកចិត្តដែរព្រោះអាតែហ្នឹងវាលឿងលឿងបាទលឿងដូចបៀដែរបាទយើងមើលមិនដឹងទេបងប្អូនហើយបាទអរគុណបាទគេចាស់បាទកុំឲ្យថាយើងថានិយាយណាណាគេដឹងខ្លួនគេថាមិនទឹកលីអូឬទឹកណាអាបេសេទេបាទមិនទឹកស្រាបៀងគោទេបាទបាននេះគឺបានដើមទឹកបាទបាទអរគុណបងប្អូនហើយខ្ញុំបានចឹងឯងដើររងថ្ងៃតែងជួបសំណេះសំណាលអ្នកភូមិអ្នកស្រុកចឹងឯងបាទគឺថានឹងឲ្យជាជីវិតសុភមង្គលខ្ញុំបានគឺថាជួបនាំសួរទៅលោកក៏ស្រស់ស្រាយទៅបាទសណ្ដាងដែលខ្ញុំអត់ដៃចពាក់លុយទៀតណាបើតែចពាក់លុយខ្ញុំក៏មិនហ៊ានដើរចេញមុខយ៉ាងណែមុខតែតែជួបបណ្ដោះបណ្ដោះគេតាប៉ោងភ្នែកបាទដល់អញ្ចឹងខ្ញុំអត់ដៃចពាក់ទេហើយគាត់ក៏អត់ដៃចពាក់ខ្ញុំដែរបាទដល់អញ្ចឹងយើងជួបអ៊ំទាខ្ញុំហ្នឹងហើយបាទបាទហើយប៉ុន្តែបើគាត់ចពាក់ខ្ញុំប្រហែលជាគាត់មិនបាននៅអង្គុយឲ្យយើងសួរនាំទេគាត់ងើបទៅបាត់ហើយអរគុណជម្រាបលាបងប្អូនសុខសប្បាយទាំងអស់គ្នាបាទ